នេះគឺមកជាចំការស្វាយជាថ្មីជាមួយនឹងកាត់ទៅ PCS តែបន្តរតែយើងធ្វើដើម្បីកាយគួងដីគួងគល់ដីនេះគឺដីនេះដីថ្មថ្មខ្លាំងណាស់គំមើលសាថ្មក្រោកថ្មចាក់ថ្មដីគាត់នេះគឺគាត់ពូនអាចដីក្របលើវិញដោយសារខែនេះខែប្រាំងគាត់ត្រូវការឲ្យវាលុបគល់ស្វាយឲ្យវាមានសំណើមដោយសារសំណើមនៅគល់ស្វាយអញ្ចឹងយើងយក tractor BZS នេះជាមួយនឹង ground blaster ធ្វើនៅលុបគល់ស្វាយវិញបាទ